បាទសូមអនុញ្ញាតនឹងគោរពបាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដាននៅព័ត៌មានបាទតាមបណ្ដាញបាទសង្គមបាទ បាទមុនចូលទស្សនាតាមដាននៅព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចបាទជួយឡាយបាទសាប់ក្រៃនឹងសែដើម្បីទទួលបាននៅព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទយោងតាមការចុះផ្សាយរបស់សាព័ត៌មានប្រេនមកភ័យ4កាលពីថ្ងៃទី30ធ្នូខែធ្នូម្សិលមិញបានឲ្យដឹងទៀតថាយោងតាមការសិក្សាស្រាវជ្រាវរបស់អាជ្ញាធរសុខាភិបាលចិននៅវូហានបានបង្ហាញឲ្យឃើញ ចំនួនករណីឆ្លងវីរុសក្នុងទីក្រុងដែលផ្ទុះឡើងដំបូងត្រូវបានរកឃើញអាចខ្ពស់ជាងតួលេខផ្លូវការទៅជិត10ដងឯណោះរបាយការណ៍របស់មជ្ឈមណ្ឌលគ្រប់គ្រងជំងឺចិន CDC បាននិយាយថាពលរដ្ឋសរុបនៅទីក្រុងវូហានចំនួន 11 លាននាក់និងអត្រាចម្លង 4.43% ដូច្នេះហើយ ពួកគេបានស្វែងរកអត្រាឆ្លងជាមធ្យម CDC ដោយបានកត់ចំនួនអ្នកឆ្លងដំបូងក្នុងទីតាំងជាក់លាក់ មួយជាមួយនឹងអត្រាចម្លងក្នុងទីតាំងនីមួយៗ ក្នុងកម្រិតផ្សេងៗគ្នា តែផ្អែកលើចំនួនសរុបរបស់ប្រជាពលរដ្ឋក្នុងតំបន់នោះ ឃើញថាលទ្ធផលកត់នីនិងតួលេខរបស់អាជ្ញាធរសុខាភិបាលចិនខុសគ្នាឆ្ងាយណាស់ គូបញ្ជាក់ថាអាជ្ញាធរសុខាភិបាលចិនបានរាយការណ៍អ្នកឆ្លងជំងឺ COVID-19 ត្រឹមតែ 50,000 ករណីឯណោះនៅក្នុងទីក្រុងនោះខណៈលទ្ធផលសិក្សាបានបង្ហាញឲ្យឃើញថាទីក្រុងវូហានមានអ្នកឆ្លងរហូតដល់ទៅជិតកន្លះលានអ្នកដូច្នេះហើយតួលេខដែលបានរាយការណ៍និងការសិក្សាស្រាវជ្រាវគឺខុសគ្នាដល់ទៅជិត 10 ដង ឯណោះ បាទជំងឺ COVID-19 បាទផ្ទុះឡើងមុនគេបាននៅទីក្រុងវូហានបាទសូមថ្លែងអំណរគុណប្រិមិត្តដែលបានតាមដានព័ត៌មានបាទសូមអរគុណនិងសូមជម្រាបលា